បាទសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលយំនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទស្ដីអំពីតារាចម្រៀងដល់ល្បីម្នាក់មកជម្រាបជូនដែលមានចំណងជើងថាខេមសូមជួយឲ្យបងប្អូនជួយដល់ក្មេងប្រុសម្នាក់នេះផងព្រោះលុយ1ដុល្លាររបស់បងប្អូនអាចជួយជីវិតរបស់មនុស្សម្នាក់បានបន្តណាស់បាទមុននឹងចូលទស្សនានិងស្ដាប់ព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចបាទជួយ Like Subscribe និង Share និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទព្រមពេញបងប្អូនច្បាស់ជាបានស្គាល់ហើយថាលោកខេមជាតារាចម្រៀងម្នាក់នៅក្នុងផលិតកម្ម Town ហើយលោកទទួលបានការគាំទ្រណាស់ពីសំណាក់មហាជនទាំងក្នុងនិងស្រុកនៅក្រៅស្រុកមិនត្រឹមតែប៉ុណ្ណោះទេលោកខេមតែងតែមានមុខជានិច្ចក្នុងកិច្ចការសង្គមនិងមនុស្សធម៌យ៉ាងណាមិញកាលពីថ្មីថ្មីនេះលោកខេមបានធ្វើការប្រកាសអំពាវនាវដល់សប្បុរសជនទាំងក្នុងនិងក្រៅស្រុកឲ្យចូលរួមបរិច្ចាគថវិកាជួយតាមលទ្ធភាពដើម្បីជួយដល់ក្មេងប្រុសម្នាក់ដែលកំពុងមានជំងឺបញ្ហាសួតទួនក៏ឲ្យត្រូវបានឪពុកម្ដាយបញ្ជូនទៅសង្គ្រោះមន្ទីរពេទ្យប្រទេសវៀតណាមនិងកំពុងខ្វះថវិកាសង្គ្រោះជីវិតនោះដោយឡែកបើយោងទៅតាមករណី Facebook ជាផ្លូវការដែលមានឈ្មោះថាខេមក៏បានបង្ហោះឲ្យដឹងនៅលើបណ្ដាញសង្គម Facebook ថាក្មួយអើយខ្ញុំអាណិតណាស់តើបងប្អូនមានបំណងជួយនេះជាកងរបស់ APA គាត់ខ្ញុំសូមមានចំណែកបន្តិចបន្តួចដែរគឺលេខកងមានលេខ03-63-7622សូមបងប្អូនជួយក្មេងប្រុសម្នាក់នេះផង1ដុល្លាររបស់អ្នកអាចជួយជីវិតក្មេងល្អម្នាក់នេះឲ្យមានជីវិតដូចក្មេងដតីទៀតបានសូមទស្សនារូបភាពដូចខាងក្រោមនេះបាទបាទឥឡូវលោកខេមគាត់មានចិត្តសរុបធម៌បាទសូមប្រកាសចំពោះប្រិមិត្តណាដែលមានចិត្តរាប់ធម៌បាទជួយជា1ដុល្លារក្តី2ដុល្លារក្តីបាទអាចជួយសង្គ្រោះជីវិតក្មេងម្នាក់នេះបានបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា